ទូរទស្សន៍ជនជាទីមេត្រីនៅថ្ងៃនេះដែរនៅក្នុងឱកាសដែរសម្ដេចអញ្ជើញចូលរួមនៅក្នុងពិធីនៃការបង្ហាញចានៅការធ្វើកសិកម្មផលិតកម្មកសិកម្មទំនើបដែលយើងឃើញថានៅក្នុងកម្មវិធីដែលរៀបចំធ្វើឡើងនៅខាង ស្រុកព្រៃកប្បាសខេត្តតាកែវនោះសម្ដេចតេជោហ៊ុនសែនក៏បានបញ្ជាក់ពាក់ព័ន្ធទៅនឹងប្រាក់ឧបត្ថម្ភដែលជាជំនួយសង្គមជូនទៅដល់គ្រួសារក្រីក្រនិងងាយរងគ្រោះនៅក្នុងអំឡុងពេលវិបត្តិ កោវីដ-19ដែរដែលសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៅក្នុងឱកាសអញ្ជើញពិនិត្យមើលសកម្មភាពការងារបង្កបង្កើនផលស្រូវតាមបែបទំនើបនៅក្នុងស្រុកព្រៃកប្បាសខេត្តតាកែវនាព្រឹកថ្ងៃទី26ខែកក្កដានេះសម្ដេចបានបញ្ជាក់ថានៅក្នុងដំណាក់កាលទី2នៃការចែកប្រាក់ឧបត្ថម្ភជូនដល់គ្រួសារពលរដ្ឋក្រីក្រពិតប្រាកដនិងងាយរងគ្រោះគឺបានរកឃើញចំនួនជាង 61,000 គ្រួសារប៉ុន្តែទោះបីយ៉ាងណាក្តីសម្ដេចនៅតែបន្តអំពាវនាវដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ទាំងអស់ត្រូវតែបន្តស្វែងរកពួកគេនិងធ្វើកិច្ចការនេះប្រកបដោយតម្លាភាពបំផុតកុំបាក់ពួកនិយមនិងអ្នកក្រីក្រពិតប្រាកដដែលមិនបានទទួលនោះយើងសុខចិត្តត្រមបន្តិចក៏ប៉ុន្តែយើងមានសវត្ថិភាពយើងធ្វើមិនកុំឲ្យប្រជាជនណាម្នាក់ស្លាប់ដោយសារកូវីដ ហើយក៏មិនត្រូវទុកឲ្យប្រជាជនណាម្នាក់ស្លាប់ដោយអត់បាយដែលយើងមិនបានដឹងមិនបានដោះស្រាយអភិបាលស្រុកព្រីកបាសត្រូវតែមើលឲ្យបានច្បាស់ចវាយខែទាំងអស់ថ្ងៃនេះគ្រប់ចវាយខែទាំងអស់មើលឲ្យអស់កៃលោអ្នកដែលអ្នកក្រពិតប្រកាសថាអត់បានទៅបានបានអីមិនអ្នកក្ររស់អានឹងហើយដែលគេហៅអយុធធរនោះយើងត្រូវមើលឲ្យអស់កន្លែងហ្នឹង នៅក្នុងដំណាក់កាលទី1នៃការចែកប្រាក់ឧបត្ថម្ភដល់គ្រួសារនៃពលរដ្ឋក្រីក្រនិងងាយរងគ្រោះនោះគឺមានចំនួនជាង 50,000 គ្រួសារដោយបានចំណាយថវិកាជាង24លានដុល្លារប៉ុន្តែនៅក្នុងដំណាក់កាលនៃការចែកដំបូងនេះមានការរិះគន់ពីប្រជាពលរដ្ឋមួយចំនួនដោយបានចោទប្រកាន់អាជ្ញាធរភូមិនិងឃុំខ្លះបានចោទឈ្មោះតែបងប្អូនខ្លួនឯងដែលជាអ្នកមានជីវភាពធូរធារស្រាប់ចំណាយអ្នកក្រពិតប្រាកដមិនបានក្រោយពីមានការរិះគន់ក្រសួងផែនការបានធ្វើការស្រាវជ្រាវរហូតបានដកហូតបានក្រីក្រឬបានសមត្ថៈ ប្រមាណជាង4,000 បានពីប្រជាពលរដ្ឋដែលមានជីវភាពធូរធារទាំងនោះមកវិញខណៈដែលគោលនយោបាយផ្ដល់ប្រាក់ឧបត្ថម្ភជូនដល់គ្រួសារក្រីក្រក្នុងអំឡុងពេលបញ្ហាកូវីដ-19នេះរាជរដ្ឋាភិបាលនឹងធ្វើឲ្យមានដំណោះស្រាយភាពនិងមកចាត់បំផុតជូនទៅដល់ប្រជាពលរដ្ឋសម្ដេចតេជោនាយករដ្ឋមន្ត្រីបានអះអាងថាប្រាក់ឧបត្ថម្ភរបស់រាជរដ្ឋាភិបាលជូនដល់ពលរដ្ឋក្រីក្រពិតប្រាកដនឹងងាយរងគ្រោះនោះប្រសិនបើក្រុមគ្រួសារណ
ប្រាក់ឧបត្ថម្ភទាំងនោះគឺមានកាលវេលាកំណត់ពុំមែនផ្ដល់ជូនជារៀងរហូតនោះឡើយ។